ជួនរាជមិត្តភាពកម្ពុជាថៃហើយបើលើសពី3នាទីទៅអានេះវាទៅជាបណ្ដាលស្អីវិញបណ្ដាលក្នុងទ្រុងបណ្ដាលទ្រុងអីចឹងទៅណាបាទបាទអានេះវាតាមការឆ្នៃរបស់គេណាណាដល់ហើយតែបើសរុបទៅទីជីលុចសរុបទៅបើបណ្ដាលក្នុងទ្រុងក៏ដោយបើសិនជា5នាទីក៏វាយតែ3ទឹកទេបាទសរុបទៅដូចតែគ្នាទេដូចតែគ្នាបើយូរជាងតែបណ្ដាលយូរជាងណាបាទទឹក3នាទីទឹក5នាទីទឹក8នាទីទឹក10នាទីខុសគ្នាណាមានមានគ្រប់គេខុសគ្នាគេសុខចិត្តវាយច្រើនទឹកបាទគេសុខចិត្តវាយច្រើនទឹកអូហូយលាត់ស្ដោប៉ាសពតថាក៏ធូតครับបាទសុំទោសមួយសិនបាទឲ្យមួយសិនប៉ាសពតបានបាទបដិញ្ញាមុនការប្រគួតថាសង្កឹមបាន 50% ដែរមិននេះខ្ញុំជួបគាត់ লাই គាត់នៅក្នុងពេកជីវិតពិតអ្នកបដាលគុណខ្មែរណាបាទ লাই គាត់ទៅមិញគឺថាក្នុងពេកជីវិតពិតអ្នកបដាលគុណខ្មែរគាត់ប្រាប់ថាសង្កឹម 50% បាទហើយអាវុធដ៏រឹងមាំរបស់វ៉ាន់ច្លើមគឺជើងក្រោមបាទបាទហើយនេះតាមសម្ដីរបស់ផលសុផតប្រាប់មិញនេះបើតែការប្រគួតរបស់គេចាំមើលថាគ្រាន់តែជាការបង្ហើសម្លេងបើតែការវាយផ្សេងឬមិនដឹងទេដាបាទចាប់ដាក់ទៀតវ៉ាន់ច្លើមតាំងគុំបបិសតវ៉ាន់ច្លើមនេះក៏បន្តិចដែរ129ដង129ครับវ៉ាន់ច្លើមអ្នកកាឡាស៊ីនរបស់ថៃមួយជើងតបគ្រាសិនបាទ4-3គូទៅហើយដេកខ្ពោកបាន13ទឹកទេណាបាទហើយចាំមើលថាគូនេះវាយ៉ាងម៉េចទៅវិញបាទឥឡូវបន្តការប្រគល់ឲ្យលើសង្វៀនគាត់ជាបន្តរៀបគាត់ជើងក្រៅមួយបាទរបស់សផនល្អមែនតើបន្តនេះចាំមើលផលសផនដាក់ថយផលសផននេះជើងក្រៅរបស់គេក៏មិនដ້ອຍដែរណាបាទបាទទាត់ក៏ក្រៅក៏ក្រៅដែរចូលរៀតតាំងគប់បិទអង្គយ៉ាងចិត្តល្អមួយដៃមួយជើងស្ដាប់ផលសផនចូលរៀតចលោមួយសិនក្តាប់ដៃទៅជើងព្រមខនសភាឲ្យវាយបន្តអីយ៉ាមិនដឹងបាទមានបញ្ហាប្រដាប់ការពារតារិតយាចាប់ផលសុផតបាត់មុខពីសង្វៀនទូទួលបាយ័នយូក្រែលដែរបាទបាទបាត់យូក្រែលដែរមួយជើងជួយផលសុផតតាមចូលសុកសៀតរៀងខ្លួនតែវ៉ាន់ឆ្លើមនៅតែតាំងគុំដើរចូលអត់មានយឺតទេទេបាទធាក់ទៅគេហារាចតុលទុកមួយសិនវ៉ាន់ឆ្លើមចូលទៀតមួយជើងរបស់ផលសុផតបាទមួយសិនមួយជើងស្ដាប់ផលសុផតចាប់ទឹកទី1ចាប់ទឹកទី1ទឹកទី2 Round 2ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាទឹកក្រូចអាយសុំគុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកដែលឈ្នះរង្វាន់5000រៀល10000រៀលរហូតដល់4000រៀលផងដែរឥឡូវបន្តការទស្សនានៅលើសង្វៀនកម្ពុជារបស់យើងក្រៅមួយយ៉ាឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំអូយអត់តាន់បញ្ហាទេបាល់សផតគាត់ជើងក្រៅបានល្អណាបាទវ៉ាន់ឆ្លើមដែរចូលតតជើងក្រៅមួយទៀតរបស់សផនបាទ
1-2 គាត់ជើងក្រោមទៀតរបស់សុផាន់បាទកម្មមុនកីឡាករដែលមកពីប្រទេសជាណាចក្រថៃនោះអត់សូវចេះកែងទេឥឡូវចេះកែងអស់ហើយឥឡូវគាត់ជើងក្រោមម្ដងបាទចូលឆ្វេងស្ដាំឆ្វេងស្ដាំរបស់សុផាន់ញាក់តាត់ទៀតកំតាបានតាត់ទេគាត់ជើងក្រោមសងវិញរបស់ច្រឡើមតាត់ស្ដាំសងរបស់សុផាន់ក្រសេឆ្វេងរបស់សុផាន់បាទសុផាន់នេះមិនចាញ់ទេចាញ់មួយមួយច្បាស់ច្បាស់បាទក៏សូមញ៉ៅរូបភាពនេះជូនដល់លោកឪពុកប្រតិចារញើម៉ាក់កពុះទេសនាកូនសិស្សសម្រាប់ផងអ្នកបងប្អូននៅភូមិតល័យទាំងអស់ទេសនាកំសាន្តលេងបាទឥឡូវបន្តការប្រកួតនេះញ៉ែឆ្វេងស្ដាំបត់កែងមួយរបស់សុផាន់ល្អមែនទែនតោះជើងជាប់ទើអែតកាត់ដរិចឆ្វេងមួយដរិចឆ្វេងតាត់ជើងក្រៅមួយរបស់សុផាន់ស្ដាំតាត់ឆ្វេងមួយទៀតចិលឹមទុតិលឿនក្រោះសេធាក់ឆ្វេងមួយបានមួយជើងទៀតទៅឆ្វេងស្ដាំសងតាត់ស្ដាំសងមួយទៀតរបស់ចិលឹមបាទទើបតែទឹកទី2តែប៉ុណ្ណោះធ្វើឲ្យក៏ក្រៅដល់ម្លឹងហើយដើរចូលញ៉ែញ៉ែឆ្វេងស្ដាំឆ្វេងស្ដាំ1-2យ៉ាដើរចូលរៀតបាទក៏សូមផ្ញើរូបភាពនេះជូនដល់បងប្អូននៅតំបន់ OP ផងអាកំពុងសោមកំពុងទេសនាការ live ផ្ទាល់បាទចេញពី BTV ផងដែរធាក់អើយតតជើងក្រៅមួយទៀតតតស្ដាំសងរបស់សុផាន់ធាក់មួយជើងរបស់ច្រឡើមតតស្ដាំរបស់ច្រឡើមតតស្ដាំរបស់សុផាន់តតឆ្វេងរបស់សុផាន់ទៀតបាទចូលរបស់ច្រឡើមឆ្វេងបាទច្រឡើមនេះមិនធម្មតាទេចុងក្រោយចាញ់បន្ទុកយេននេះណាបន្តកាប់គូរៀតបត់កែងមួយរៀតដើរចូលដើរចូលច្រឡើមទាត់ក្រោមវាស្ដាំមកដល់ទាត់ជើងក្រោមមួយទៀតដល់បំរុងបាយកែងអត់ដល់ច្រឡើមនៅតែព្យាយាមដើរចូលបាត់កាយមួរៀតចាប់ទឹកទី2ចាប់ទឹកទី2រហើយទឹកទី3 round 3បាទឈានចូលដល់ការប្រកួតទឹកទី3វត្តលើបដាចូលទំពុតដៃទៅហើយចូលបន្តទៀតប្រាថ្ងៃនេះយើងមាន3សង្វៀនចប់ពីនេះទៅម៉ោង12មានមកសងវាទៀតបាទបាទហើយល្ងាចម៉ោង 18:00 មកសងវាទៀតអូសំបូរសบายអ្ហ៎បាទបាទហើយច្រើនច្រើនទៀតទៅអ្នកអត្ថាធិប្បាយក៏បានច្រើនតាមដូចដែរណាប្រាត្រូវអ្នកណែអ្នកបានធ្វើទេណាបាទអ្នកអត់បានធ្វើអត់មានបានទេក៏ប្រាប់ហើយមួយជើងបាទផលសុផាន់មួយបាទអេបាទបន្ទប់គ្នាល្អណាស់គាត់ចូលលើបាត់ដៃបាញ់ទឹកខ្ចាយផលសុផាន់ក៏បាញ់ទឹកខ្ចាយបាទនេះវាយបែរតែហើយអត់មានលុបលុបគុំគុំនេះដាក់ចូលទៀតឆ្វេងចលនរបស់ផលសពតកដាប់ដៃបាត់ត្រង់អានេះគេហៅថាកដាប់ដៃសជ័យវត្តឆ្លើមដឹងតាដាក់ចូលកដាប់ដៃស្ដំដាក់ចូលទៅទៀតអាយ៉ាមិនទៅហើយអាយ៉ាកដាល់ជួយមើលសិនអោះអត់ឲ្យវាយតទៀតមួយដៃឆ្វេងមួយជើងឆ្វេងផលសពតមួយជើងឈលផលសពតផលសពតអោបជាប់បាទឆ្លើមដាក់ចូលគ្រាអបបាយចេញទូនសភីអវ៉ៃបាត់ឆ្លើមទាត់កាប់ចានស្ដាប់បាទសោយឆ្វេងសោយឆ្វេងដូចគ្នាក៏ហប់ទួកសាច់ដូចគ្នាហើយមុខទាត់ជើងស្ដាប់បាត់ឆ្លើមពុយជើងបាត់សវ័តអាយហ៊ួយបាទ
ចេះក្បាច់អីមួយជើងឆ្វេងប៉ុនសពតបាទចាប់ផ្ដាប់កាច់ដាក់គ្នាហើយអានេះបារាវ៉ៃវ៉ែនដែររលជូតបាយសបាទរលមកទីខ្ពស់ក្របងបាទបាទលហាមែនទែនបីនេះមិនអីសោះចាំមើលរូបភាពយូរយូរនេះនេះកែកបុកកប៉ាល់បាទឆ្លើមចំតារាមិនចំចំកន្លែងអាយ៉ាកដាលឲ្យលោកគ្រូពេទ្យមើលបិឈប់ការប្រកួតបាត់ដោយអូហូយបដូគឺចឹងបាទវាយតែបដូគឺចឹងលោកកំពុងតែល្អមើលផងនេះបាទបែកខ្ចាយពងក្រហមបាល់សពតបែកពងក្រហមវាត់ឆ្លើមលោកអាយ៉ាកដាលបិឈប់គ្រូពេទ្យមើលថាឈប់ត្រូវហើយបបែកហូរចិញ្ចើមតាទុកបាស្ទុះទៀតចូលទៅភ្នែកទៅហើយបាទសោកស្ដាយវាត់ឆ្លើមគួរសោកស្ដាយមែនទេវាត់ឆ្លើមប្រឹងណាស់ដែរខ្លាំងណាស់ដែរប៉ុន្តែព្រាត់ស្ដៀតបាទនេះបដូកាយនេះខ្លួននេះទស្សនិកជនបាទបែកខ្ចាយដែរម្ដងអូហូយបាទសុំកោតសរសើរផលសភ័ណ្ឌបង្គោលក្រហមផលសភ័ណ្ឌឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវវត្តឆារលឹមលោកកញ្ញាកដាលបញ្ឈប់ឲ្យប្រគល់នៅក្នុងទឹកទី3